បាទនិយាយរួមយើងខ្ញុំបានមករស់នៅខេត្តស្ទឹងត្រែងនេះគឺថារយៈពេលអស់ជាង30ឆ្នាំហើយនឹងហើយហើយការរស់នៅកន្លងមកហ្នឹងគឺឃើញថាទៅតែបច្ចុប្បន្ននេះយើងឃើញថាមានការផ្ទុះឡើងនៅជនអកតេឬក៏ជនជ្រុលនិយមមួយចំនួនដែលនៅតាមបណ្ដាប្រទេសផ្សេងហ្នឹងគឺថាបានលើកឡើងថារដ្ឋាភិបាលបានកាត់ដីដូចជាខេត្តកោះចេះខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីរតនគិរីទៅឲ្យវៀតណាមតែតាមការពិតទៅយើងរស់នៅក្នុងខេត្តស្ទឹងត្រែងនេះដូចអត់មានអ្វីប្រែប្រួលខុសប្លែកពីមុនមកគឺការរស់នៅពីមុនមកមិនគឺថាជាបរិបទរស់នៅធម្មតាដដែលហើយយើងឃើញថាការដេញដាក់បញ្ចូលខេត្តទាំង4ទៅក្នុង CLV ហ្នឹងយើងឃើញថារដ្ឋាភិបាលគាត់គិតគូរបាទចំពោះជាបរិបទច្រើនដែលសារតែគម្រោងតំបន់ត្រីកោន CLV នេះយើងថាមានការអភិវឌ្ឍដើម្បីសេដ្ឋកិច្ចនិងប្រជាពលរដ្ឋដែលគាត់រស់នៅក្នុងតំបន់នេះអញ្ចឹងយើងឃើញស្រាប់ហើយនៅតាមជាក់ស្ដែងគឺនៅខេត្តស្ទឹងត្រែងយើងមានខ្សែបន្ទាត់ព្រំដែននឹងយើងឃើញថាព្រំដែននៅមានបង្គោលព្រំដែនគឺគ្មានការបង្ខិតចូលមកក្នុងទឹកដីប្រទេសយើងកម្ពុជាយើងទេឃើញថានៅដែលហើយការរស់នៅរបស់ប្រជាពលរដ្ឋហ្នឹងយើងឃើញថាគាត់រស់ស៊ីដូចជាមុខរបរកសិកម្មអីនៅក្នុងខេត្តហ្នឹងគឺថាជាធម្មតានឹងហើយនិយាយរួមទៅពួកគាត់ដូចគ្មានការព្រួយបារម្ភដោយពួកជ្រុលនិយមមួយចំនួនឯនៅតាមបណ្ដាខេត្តនៅប្រទេសផ្សេងទេហ្នឹងហើយបាទបើតាមខ្ញុំយល់វិញគម្រោងនេះគឺថារដ្ឋាភិបាលបង្កើតគម្រោងនេះឡើងដោយសារថាមានការគិតគូរពីការរស់នៅរបស់ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តឬក៏តាមព្រំដែនបាទគម្រោងតំបន់សេដ្ឋកិច្ចពិសេសនេះឃើញថាថ្ងៃក្រោយទៅយើងឃើញថាមានការអភិវឌ្ឍដូចជារចនាសម្ព័ន្ធផ្សេងៗដូចជាការដាំដុះនៅដំណាំកសិកម្មអីយើងអាចនឹងបាទធ្វើការផលិតបានហើយហើយការដឹកជញ្ជូនទៅកាន់ប្រទេសជិតខាងនឹងវាងាយស្រួលហើយវាជិតអញ្ចឹងការរស់នៅរបស់គាត់គាត់មានជីវភាពធូរធារដោយសារការអភិវឌ្ឍរបស់រដ្ឋាភិបាលយើងខ្ញុំគាំទ្រទាំងស្រុងតែម្ដងពួកប្រជាពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងនិយាយរួមមិនថាតែខ្ញុំទេតាមខ្ញុំស្ដាប់ទៅគឺការអភិវឌ្ឍតំបន់អភិវឌ្ឍ CLV ឃើញថាពួកគាត់នៅខេត្តស្ទឹងត្រែងគាំទ្រទាំងស្រុងតែម្ដងបាទនិយាយរួមទៅយើងឃើញថាពីមួយដំណាក់កាលទៅមួយដំណាក់កាលយើងឃើញថាពីមុនមកយើងឃើញថារចនាសម្ព័ន្ធនៅក្នុងខេត្តនេះទូតមេគុំផ្សេងៗវាថាមានការពិបាកក្នុងការធ្វើចរាចរទៅមកថាក្រោយពីយើងបង្កើតនៅតំបន់ CV ឃើញថារចនាសម្ព័ន្ធផ្លូវថ្នល់ជាពិសេសគឺឃើញហើយនៅតាមផ្លូវនេះកំពុងតែមានការអភិវឌ្ឍនិងធ្វើកសិកម្មនៅក្នុងអាណត្តិឆ្នាំក្នុងឆ្នាំ2024យើងនឹងចាក់ឲ្យហើយតែម្ដងពីព្រំប្រទល់ខេត្តស្ទឹងត្រែងទៅដល់ព្រំប្រទល់ឡាវតែម្ដងហ្នឹងហើយហើយដូច្នេះយើងឃើញថាអ្វីដែលយើងឃើញជាក់ស្ដែងឃើញថាមានការអភិវឌ្ឍខ្លាំងអញ្ចឹងប្រជាពលរដ្ឋយើងនៅខេត្តស្ទឹងត្រែងយើងពួកគាត់មានការគ្រប់គ្រងយ៉ាងខ្លាំងចំពោះរដ្ឋាភិបាលចំពោះខ្ញុំវិញអត់មានជំទាស់ជាមួយរាជរដ្ឋាភិបាលគម្រោងហ្នឹងគឺថាវាមិនអីទៅខុសហើយក៏មិនទៅខាតបង់ទេអធិបតេយ្យនៅតែអធិបតេយ្យរបស់កម្ពុជាប្រទេសណាគឺប្រទេសហ្នឹងគឺត្រួតដោយខ្លួនឯងទេគ្រាន់ថាគេគិតឃើញថាធម្មតាយើងក្នុងតំបន់ក៏ដូចជាពិភពលោកវាអាប់ដេតវាគេហៅថាអីភាសាចម្រៀងមួយគឺថា
គេហៅសកលភាវូបនីយកម្មអញ្ចឹងប្រទេសណាគេត្រូវអភិវឌ្ឍមនរឹសអើងអីជាចុះទេមិនអញ្ចឹងសំខាន់ឲ្យទៅចំណេញប្រជាពលរដ្ឋប្រទេសនីមួយនីមួយទេវាធម្មតាយើងឃើញថាវាអត់មានអីដែលនៅថាមិនទៅមុខទេគឺគេអាប់ដេតតាំងពីផ្លូវតាំងពីសាលារៀនសហគមន៍មិនអញ្ចឹងគឺធម្មតាមិនដូចពីមុនទេវាចេះទៅមុខវារីកចម្រើនសេដ្ឋកិច្ចក៏វាចេះទៅកើនឡើងប្រជាពលរដ្ឋរស់នៅក៏វាស្រួលវាពីមុនធម្មតាទេវាប្រទេសយើងវាអត់តន់អាប់ដេតដល់ប៉ុណ្ណឹងទេពីមួយឆ្នាំទៅមួយឆ្នាំពីមួយអាណត្តិទៅមួយអាណត្តិរបស់រាជរដ្ឋាភិបាលគឺឃើញថាវាកើនវាក៏វាអភិវឌ្ឍវារីកចម្រើនណាបាទវាអត់មានរឿងអីទៅក្រោយទៅអីវិញទេទៅតាមទស្សនៈអ្នកនិយាយអាហ្នឹងវាចិត្តថាវាពូអត់គ្រប់ត្រទេចំពោះអ្នកដែលនិយាយបំភ្លឺឬមូលបង្កាច់រាជរដ្ឋាភិបាលចេះមួយទៅពីពូមិនគ្រប់ត្រទេពីព្រោះចាក់ស្ដាយតែយើងកំពុងតែនៅនេះវាអត់មានប្រែប្រួលឲ្យថាអូអសន្តិសុខឬក៏វាចេះវាចុះព្រោះអធិបតេយ្យវានៅតែអធិបតេយ្យបូរណភាពគឺនៅរបស់បូរណភាពខ្មែរមិនល្ងងទេធ្វើនៅអង្គរវត្តបានអញ្ចឹងមិនឲ្យប្រទេសណាមកលៀបមកយកទៅទេទេអត់ទេអញ្ចឹងពូនៅមានសុខទិដ្ឋិយមថាអត់មានគ្រប់ត្រអ្នកដែលញុះញង់រាជរដ្ឋាភិបាលអ្នកដែលព្រួយបារម្ភខុសរបៀបពេកអត់ល្អទេពូគាត់គ្រប់ត្រទេទេអ្នកព្រួយបារម្ភមកស្របច្បាប់មកទៅបើមិនស្របច្បាប់អាហ្នឹងអត់ដឹងទេបាទវាអញ្ញាធម៌ដែលគេមានសមត្ថកិច្ចអាហ្នឹងពូគាត់ដឹងទេអូហ្នឹងបើមកគាត់មកស្របច្បាប់ណាពូបញ្ជាក់ឲ្យថាបត់មកចុះហើយមកមើលតថភាពចាក់ស្ដាយឬក៏ទស្សនភាពចាក់ស្ដាយមែនទេបាទអាហ្នឹងរឿងរបស់គាត់ហ្នឹងហើយខ្ញុំអត់មានចំទាស់ទេខ្មែរដូចគ្នាចង់ណែឲ្យមកមើលឲ្យឃើញកុំឲ្យចិត្តទៅចោតចិត្តទៅញុះញង់ចិត្តទៅតាមគ្នាចេះចុះអាហ្នឹងគឺខ្ញុំអត់គាំទ្រទេណាអូខ្ញុំសូមអង្វរដល់ទទូចចំពោះយុវជនណាទាំងពីរភេទហ្នឹងគឺថាកុំយកចិត្តទុកដាក់ចំពោះអ្នកដែលនៅខាងក្រៅគេនិយាយនោះយើងចូលរួមកសាងចូលរួមការពារចូលរួមអភិរក្សជាមួយរាជរដ្ឋាភិបាលក៏ដូចជាជាមួយខ្មែរដែរនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះមិនបាច់ជឿអ្នកខាងក្រៅទេអានេះជំហររបស់ក្រុមគឺយ៉ាង